11 11 Clubboard Introduction Introduction ការណែនាំតាបងប្អូននឹងអ្នកសិក្សាគ្រប់រូបដឹងឬទេថាពួកមានប៉ុន្មានប្រភេទនៅក្នុងមេរៀននេះយើងនឹងសិក្សាអំពីការប្រាប់ពណ៌ផ្សេងផ្សេងដូចជាខ្មៅសូខៀវក្រហមជាដើមជាភាសាអង់គ្លេសរំងពី colors in english white ពណ៌សgreen ពណ៌បៃតង red ពណ៌ក្រហម purple ពណ៌ស្វាយ gray ពណ៌ប្រផេះ brown ពណ៌ត្នោត pink ពណ៌ផ្កាឈូក golden ពណ៌មាសOrange ពណ៌ទឹកក្រូច Yellow ពណ៌លឿង Black ពណ៌ខ្មៅ Blue ពណ៌ខៀវ Three Example Example With color ឧទាហរណ៍បញ្ជាក់ពណ៌ Yellow ពណ៌លឿង The bananaនេះពណ៌លឿង orange ពណ៌ទឹកក្រូច cool is orange apple គឺពណ៌ទឹកក្រូចgolden golden ពណ៌មាស the ringGolden ចិញ្ចៀននេះគឺពណ៌មាស White ពណ៌ស The hand Heron The heron Heron is white សាក្រសានេះសាក្រសានេះគឺពណ៌សBlack ពណ៌ខ្មៅ The dog is black ស្កាយនេះគឺពណ៌ខ្មៅ Blue The present is blue កាដូនេះគឺពណ៌ខៀវ Pink ពណ៌ផ្កាឈូក The car is pinkឡាននេះគឺពណ៌ផ្កាឈូក The cow is brown គោនេះគឺពណ៌ត្នោត brown ពណ៌ត្នោត gray The rabbit is gray កន្សែងនេះគឺពណ៌ប្រផេះ Purple Octopus is apple is purple ត្រីមឹកគឺពណ៌ស្វាយ Red The hat is red បេះដូងនេះពណ៌ក្រហម Green The snack is green ពណ៌នេះគឺពណ៌បៃតង Color មកបើក Color មកបើក Color សូមមើលឧទាហរណ៍បន្ថែមអំពីពណ៌ Cambodian Usually Use DressDressally According To Day ពួកជាជនកម្ពុជាទូទៅប្រើសំលៀកបំពាក់ទៅតាមថ្ងៃនីមួយដូចខាងក្រោម On Sunday Red
Abraham. On Monday, orange color. ថ្ងៃច័ន្ទពណ៌ទឹកក្រូច Okay. On Tuesday, apple color. ថ្ងៃអង្គារពណ៌ស្វាយ Purple. On Wednesday, light green color. ថ្ងៃពុធពណ៌សីលៀប On Saturday, on Saturday green color.ថ្ងៃប្រហ័សពណ៌បៃតង On Friday blue color ថ្ងៃសុក្រពណ៌ខៀវ On Saturday Dark purple color ថ្ងៃសៅរ៍ពណ៌ស្វាយចាស់